ច្បាប់ ដោយ ជន ជាតិ ខ្មែរ ទេ ដោយ ជន បរទេស ទៅ ទៀត បញ្ហា សំខាន់ ដែល អ្នក ដំណើរ នេះ លើក ឡើង គឺ បញ្ហា វិនិច្ឆ័យ ព្រៃ ឈើ បាទ ដែល យើង បាន ស្នើ សុំ ឲ្យ ឯកឧត្តម រដ្ឋ មន្ត្រី នឹង ជួយ រិះ រោ វិធានការ យ៉ាង ម៉េច ដើម្បី ទប់ស្កាត់ ការ ពារ ដី ព្រៃ ឈើ ទាំង បាន ដែល នៅ សេសសល់ នេះ ហើយ ក៏ យើង បាន ស្នើ សុំ ឲ្យ ឯកឧត្តម រដ្ឋ មន្ត្រី ជួយ ធ្វើ យ៉ាង ណា ឲ្យ រាជ រដ្ឋាភិបាល បញ្ចប់ការផ្ដល់ដីសម្បត្តិបាទហើយ